បាទអនុញ្ញាតគ្រប់នឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនអ្នកតាមតាមយំតាមដែនព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសូមអរគុណដែលជាមានអត្ថបទព័ត៌មានថ្មីមួយទៀតហើយសម្រាប់ជំរាបបងប្អូនទស្សនាកុនសែនដែលមានចំណងជើងថាវ៉ាវនៅក្មេងទេតែសម្លេងវិញឡើងដល់កម្រិតនេះពិតជាមិនធម្មតាមែនបាទមនុស្សបងប្អូនចូលទៅតាមដែននៅព័ត៌មានលម្អិតសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃប្រិមិត្តនិងមិត្តយុវវ័យពិតជាជឿច្បាស់ហើយថានៅវេលាម៉ោង8យប់នាថ្ងៃទី28លើកញ្ចក់ទូរទស្សន៍ហងមី HD TV ចំពោះគណៈកម្មការវិញគឺល្បីទាំង4ដួងមានលោកស្រីមុនលោកណប់បញ្ញរិទ្ធអ្នកនាងអប់សកុនកញ្ញានិងកញ្ញាសុកសេលលីនបាត់ដែលសពសង្តាជាតារាចម្រៀងជួមុខមានសម្លេងពិរោះនិងល្បីល្បាញជាច្រើនឆ្នាំមកហើយយ៉ាងណាមិញបៃកាណារីបាត់ឆាវមិនសន្តោឆាមរស្មីអាយុ16ឆ្នាំមកពីតកែវច្រៀងបត់ដេរីក្នុងសុបិនបងជាអ្នកណាពីរោះមិនធម្មតាបាទអញ្ចឹងព័ត៌មាននេះក៏មានតែប៉ុណ្្នឹងដែរសូមអរគុណនិងសូមគោរពលា